ហើយ
យតែផ្សេងតែខ្ញុំជុំទៅស្ដាយខ្ញុំចង់ដឹងលក្ខណៈកម្ដៅមែនបាទខ្ញុំស្គាល់ថាជីមីអ្នករុញយកឬក៏មិនអាយកូនយកដៃຕົកចាំធ្វើដឹងសោះទៅកណ្ដាលបាទហើយចេះមិនបោះដៃចាំឲ្យទៀតពីសម្ដានទេចាំបាទហើយយើងសម្រាប់តទៀតបាទអរគុណច្រើនសម្រាប់ភាពសប្បាយរីករាយជាមួយនឹងកម្មវិធីតន្ត្រីអានឈើបាន zone នំជិះលោកដោយស្រាប់មានអានឈើស្រាប់មានអានឈើជាស្រាប់មានតែកំពុងពេញនិយមផងសម្រាប់មិនបានយូរសម័យថ្មីគុណភាពខ្ពស់ស្តង់ដារអន្តរជាតិឆ្នាំពីរបស់ផ្នែកគុណភាពជាបន្តបន្ទាប់សម្រាប់30នាទីរួចជាសំណងគេមកដល់អារម្មណ៍រីករាយសប្បាយសាសមផងសម្រាប់គ្រប់ទីកន្លែងក្នុងកម្មវិធីឆ្លុះបញ្ចាំងនូវភាពរីករាយជាមួយស្រាប់មានអានឈើសុវិសាដោយការទទួលខុសត្រូវចាំប្រមត្រទស្សនកិច្ចនៅបែកក្រោយលោកអ្នកបានជួបជាមួយនឹងវត្តមានរបស់លោកសឹមសវណ្ណរងម្ចាស់បတ်គុំត្រមស្ដាយអ្នកក្រដោយបងចាំមើលថាតើបែកក្រោយមានអ្វីផ្លាច់ខណៈនេះមួយយើងទាំងអស់គ្នាសូមអញ្ញាសូមរកមក